អ្នកនរគ្នាដូចគ្នាបើសិនបើអ្នកនរគ្នាចង់ជោគជ័យជាមួយ YouTube ខ្ញុំលើកទឹកចិត្តឲ្យអ្នកនរគ្នារៀនបង្កើត Channel YouTube ខ្លួនឯងបាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះខ្ញុំចេញវីដេអូមួយទៀតដើម្បីចែករំលែកនៅចំណេះដឹងបន្ថែមទៅដល់អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ YouTube Studio ដោយយើងផ្ដោតទៅលើមុខងារមួយគឺ Analytis ពាក់ព័ន្ធទៅនឹង Analytis នេះគឺវាមានលក្ខណៈសំខាន់ដើម្បីឲ្យបងប្អូនទាំងអស់គ្នាអាចនឹងយកទៅស្វែងយល់បន្ថែមទៀតធ្វើយ៉ាងណាឲ្យបងប្អូនអាចស៊ីជម្រៅទៅលើ channel របស់បងប្អូនរៀងខ្លួនហើយក៏ដូចជាអាចឲ្យបងប្អូនតាមដាននៅរាល់វីដេអូរបស់បងប្អូននៅពេលដែលវីដេអូរបស់បងប្អូនផុសឬក៏វីដេអូរបស់បងប្អូនអាប់ឡូតចេញទៅយើងដឹងហើយថានៅក្នុង Analytics វាបង្ហាញនៅគ្រប់ទម្រង់ទាំងអស់នៅគ្រប់ graphic ទាំងអស់នៅពេលដែលវីដេអូរបស់យើងអាប់ឡូតចេញទៅអញ្ចឹងសម័យបច្ចេកវិទ្យាបច្ចុប្បន្ននេះយើងមិនមែនបោះសន្ទូចទៅហើយយើងអង្គុយចាំវត្តទេយើងត្រូវមានបច្ចេកទេសហើយបច្ចេកទេសនេះទៀតសោតវាត្រូវពាក់ព័ន្ធនឹងភាពវៃឆ្លាតរបស់យើងទៀតដូច្នេះបានជាខ្ញុំតែងតែលើកទឹកចិត្តឲ្យបងប្អូនអរគ្នាបន្ទាប់ពីមើលវីដេអូរបស់ខ្ញុំហើយបងប្អូនត្រូវតែចេះថ្លឹងថ្លែងថាតើវីដេអូរបស់ខ្ញុំបងប្អូនត្រូវយកទៅប្រើប្រាស់បែបណាដើម្បីជាគំនិតបន្ថែមទៀតទៅដល់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងនៅក្នុង Analytics យើងមើលបាទមានបងប្អូនដែលឆ្ងល់ថាមិនដឹងថាចូលទៅ Analytics កន្លែងណាអ្នកនរគ្នាអាចចុចទៅលើអ្នកនរគ្នាអាចចូលទៅក្នុង channel របស់អ្នកទាំងអស់គ្នាមកបាទសម្រាប់អ្នកថ្មីណាអ្នកទាំងអស់គ្នាចូលទៅក្នុង channel របស់អ្នកទាំងអស់គ្នាបន្ទាប់មកទៀតអ្នកទាំងអស់គ្នាឃើញរូប logo របស់អ្នកទាំងអស់គ្នានៅគៀននេះអ្នកទាំងអស់គ្នាចុចលើវាមកហើយយកមកពាក្យថា YouTube Studio បាទបន្ទាប់ពីអ្នកទាំងអស់គ្នាចូលមកក្នុង YouTube Studio ហើយអ្នកនរគ្នាមើលចំហៀងខាងនេះអ្នកនរគ្នាចូលមកកាន់ Analytics នៅក្នុងមុខងារ Analytics នេះយើងមានច្រើននៅក្នុងការនិយាយគ្នាប៉ុន្តែថ្ងៃនេះខ្ញុំលើកអំពីពីរចំណុចមកបង្ហាញបងប្អូនទាំងអស់គ្នាគឺ watch time ហើយនិង impression ពីព្រោះកលឹះទាំងពីរនេះវាអាចជួយឲ្យអ្នកទាំងអស់គ្នាអាចមាន view បន្ថែមទៀតអាចឲ្យអ្នកទាំងអស់គ្នាអាចតាមដាននៅវីដេអូរបស់អ្នកទាំងអស់គ្នាបន្ទាប់ពីវីដេអូរបស់អ្នកទាំងអស់គ្នា upload ចូលទៅបាទឥឡូវយើងមកមើលអំពី channel ទាំងមូលបាទយើងមើល overview បាទ overview កន្លែងនេះគឺចង់បង្ហាញឲ្យអ្នកទាំងអស់គ្នាដឹងថា channel របស់អ្នកទាំងមូលបានន័យថាគ្រប់វីដេអូរបស់អ្នកទាំងអស់គ្នាតើមាន view ប្រមាណមាន watch time ប្រមាណមាន subscriber ប្រមាណមាន revenue ប្រមាណអញ្ចឹងអ្នកទាំងអស់គ្នាមកមើលខាងក្រោមអ្នកទាំងអស់គ្នានឹងឃើញ graphic អ្នកទាំងអស់គ្នាប្រកាសជានឹងឡើងនៅពេលដែលអ្នកទាំងអស់គ្នា upload វីដេអូជារៀងរាល់ថ្ងៃហើយបើសិនជាវីដេអូរបស់អ្នកទាំងអស់គ្នាមិនបាន upload ទេវានឹងធ្លាក់ចុះបែបនេះបាទវានឹងធ្លាក់ចុះបែបនេះអញ្ចឹងអ្នកទាំងអស់គ្នា scroll មកខាងក្រោមទៀតអ្នកទាំងអស់គ្នានឹងឃើញថាមានវីដេអូរបស់អ្នកទាំងអស់គ្នាមួយចំនួនបាន upload ទៅមាន view ច្រើនជាងគេនៅក្នុងរយៈពេល28ថ្ងៃនេះបាទអញ្ចឹងយើងទៅមើល reach បាទយើងទៅមើល reach reach បានន័យថាវីដេអូរបស់អ្នកទាំងអស់គ្នាបានទៅដល់បាន show នៅលើ platform របស់ YouTube ដែលក្នុងមួយថ្ងៃគឺមាន view រាប់លាន view នៅលើ platform របស់ YouTube អញ្ចឹងកន្លែង reach នេះអ្នកនរគ្នានឹងឃើញពាក្យ impression មួយដែរនេះណា impression នៃ reach បាទយើងផ្ដោតតែទៅលើ impression នៃ reach ហើយនិង impression click through rate បាទអញ្ចឹងកន្លែងទាំងពីរហ្នឹងតាមពិតវាតែមួយទេប៉ុន្តែខ្ញុំនៅក្នុង YouTube គេបែងចែកជាពីរដែលខ្ញុំផ្ដោតតែមួយទៀតខ្ញុំនឹងនិយាយអំពី view បាទ view អញ្ចឹងអ្នកនរគ្នាមកមើលបន្តទៀតអ្នកនរគ្នា scroll មកក្រោមអ្នកនរគ្នានឹងឃើញកន្លែងចំហៀងខាងនេះគេដាក់ថា impression and how they lead to watch time អ្នកនរគ្នានឹងឃើញរៀងជាឡាវនេះបានន័យថាខាងលើធំមកដូចជាឧទាហរណ៍ channel របស់ខ្ញុំមាន 1.8 impression បានន័យថានៅក្នុងរយៈពេល28ថ្ងៃនេះមួយខែចុងក្រោយនេះវីដេអូរបស់ខ្ញុំដែល reach គឺចំនួន 1,80,000,000 វីដេអូដែល reach ចេញទៅកាន់
ទៅលើ template ទៅលើ platform របស់ YouTube ដោយ like អ្នកនរគ្នាឃើញខាងក្រោមនេះគេដាក់ថា 4.4% click through rate បានន័យថាក្នុងចំណោម 1,80,000,000 នៃ show time ទៅលើ platform របស់ YouTube មានអ្នកដែលចុច click ចំនួន 80,000 បានន័យថា 80k ហ្នឹងគឺមាន 80,000 ដោយ like អ្នកដែល click ហើយនឹងអ្នកដែលបានមើលគឺរយៈពេល 5.43 នាទីគិតជាមធ្យមមានចំនួន 76,000 នាក់ដែលបានមើលណាចំនួនសុំទោស 67,000 ម៉ោងដែលបានមើលណាចំនួនសរុបម៉ោងណានៅរយៈពេល 28 ថ្ងៃចុងក្រោយអញ្ចឹងនេះខ្ញុំចង់បង្ហាញបងប្អូនអរគ្នាឲ្យយល់អំពីតាក់ទងទៅនឹង reach អ្នកនរនេះមកមើលកន្លែង traffic source វិញ suggest video មានប្រមាណភាគរយ browse feature បាទ browse feature មានប្រមាណភាគរយ YouTube search មានប្រមាណភាគរយបាទ YouTube search មាន 18% ពាក់ព័ន្ធទៅនឹង YouTube search នេះគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដាក់ keyword ធ្វើយ៉ាងណាឲ្យ keyword របស់អ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាដាក់ keyword គឺដាក់ keyword ឲ្យបានត្រឹមត្រូវសូមដាក់ keyword ណាដែលជា keyword ល្អហើយខ្ញុំបានបង្ហាញនៅវីដេអូមុនៗហើយនៅវិធីសាស្ត្រនៅក្នុងការដាក់ keyword បាទនៅក្នុងនោះដែរបើអ្នកទាំងអស់គ្នាអាចទៅមើលខាងក្រោមទៀតបាទមើលខាងក្រោមទៀតអ្នកទាំងអស់គ្នាមើល traffic source external ភាគច្រើនវីដេអូរបស់ខ្ញុំគឺចេញទៅតាម Facebook Messenger អ្នកបងប្អូនមួយចំនួនគាត់ share link តាមរយៈ Facebook Messenger ហើយបើតាមខ្ញុំដឹងតាមរយៈ Facebook Messenger នេះគឺមានបងប្អូនមួយចំនួនគឺគាត់បានចែករំលែកគ្នាតាមរយៈការផ្ញើ link នេះបន្ទាប់មកទៀតគឺតាមរយៈ Facebook បន្ទាប់មកទៀតតាមរយៈ Telegram Messenger នៅក្នុង Telegram ទៅលើ computer ហើយនឹងនៅលើទូរស័ព្ទហើយក្រៅពីនោះ 6% ទៀតទៅតាម Google Search នេះខ្ញុំនិយាយតែពី channel របស់ខ្ញុំទេអ្នកនរគ្នាអាចស្វែងយល់ពីចំណុចនេះមួយហើយយកទៅសិក្សាពង្រឹងនៅសមត្ថភាពរបស់អ្នកនរគ្នាខ្លួនឯងចំណុចទាំងអស់នេះបើសិនជាខ្ញុំគិតលុយគឺខ្ញុំគិត1ម៉ោង$50ក្នុងម្នាក់ប៉ុន្តែសម្រាប់នៅក្នុង channel របស់ខ្ញុំគឺខ្ញុំចែករំលែកទៅអ្នកនរគ្នាដោយឥតគិតថ្លៃហើយបើកវងចោបន្តិចមានបងប្អូនខ្លះគាត់សួរថាចុះបើសិនជាគាត់ទិញ channel គេឬក៏គាត់ជួលគេឲ្យ promote ឬក៏គាត់ចង់ឲ្យគេបង្កើត channel ឲ្យដោយខ្លួនឯងតើគាត់អាចធ្វើអញ្ចឹងខុសដែរឬទេជំរាបបងប្អូនថាมันខុសទេបងប្អូនអាចជួលគេអាចទិញគេបានប៉ុន្តែខ្ញុំសូមរំលឹកបងប្អូនតែបន្តិចទេបើសិនជាបងប្អូនសូម្បីតែបង្កើត channel ខ្លួនឯងក៏អត់ចេះបង្កើតផងហើយសូម្បីតែការមើល view ក៏បងប្អូនមិនទាំងចេះមើល view ផងតើបងប្អូនសង្ឃឹមថាបងប្អូនអាចរីកចម្រើននៅក្នុងវិស័យ YouTube នេះដែរឬអត់នេះជាសំណួរទី1ដែលខ្ញុំសួរទៅអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចជួលគេឲ្យធ្វើផ្ទះបានប៉ុន្តែនៅពេលដែលផ្ទះរបស់អ្នកនរគ្នាមានបញ្ហាតើអ្នកនរគ្នាត្រូវរកអ្នកណាមកដោះស្រាយអ្នកនរគ្នាត្រូវចាំថាអ្នកគ្រប់គ្រងក្តីគេគាត់អាចគ្រប់គ្រងទៅលើវិស័យមួយនឹងបានគាត់អាចគ្រប់គ្រងអាជីវកម្មរបស់គាត់បានលុះត្រាតែគាត់ចេះអាជីវកម្មរបស់គាត់អ្នកនរគ្នាមិនខុសអីអំពីថៅកែឡាននេះថៅកែឡានដឹកដីថៅកែឡានក្រុងនៅពេលដែលគាត់ចាប់ផ្ដើមពង្រីកអាជីវកម្មរបស់គាត់បានគាត់មានអាជីវកម្មធំបានទាល់តែគាត់ចេះជួសជុលឡានចេះមើលឡានរបស់គាត់អ្នកនរគ្នាដូចគ្នាបើសិនបើអ្នកនរគ្នាចង់ជោគជ័យជាមួយ YouTube ខ្ញុំលើកទឹកចិត្តឲ្យអ្នកនរគ្នារៀនបង្កើត channel YouTube ខ្លួនឯងអត់ខាតលុយអីទេណាអត់ខាតលុយអីទេអត់ចំណាយលុយអត់ចំណាយកាក់អីទេការបង្កើត channel YouTube អ្នកនរគ្នាគ្រាន់តែមាន Gmail មួយមកអ្នកនរគ្នាអាចបង្កើត channel YouTube ជាច្រើននៅក្នុងហ្នឹងដោយមិនចាំបាច់អ្នកនរគ្នាត្រូវការបង្កើត Gmail ច្រើននោះទេហើយខ្ញុំមានដាក់ link description នៅខាងក្រោមមេរៀនជាច្រើនសម្រាប់បង្ហាញបងប្អូនទាំងអស់គ្នាហើយដូចជាមិនមានអាចកំបាំងអីសម្រាប់បងប្អូនទាំងអស់គ្នាបន្ថែមទៀតទេណាហើយខ្ញុំនៅតែលើកទឹកចិត្តឲ្យបងប្អូនចាប់ផ្ដើមបង្កើត channel ដល់ខ្លួនឯងណា
បាទអញ្ចឹងបន្ទាប់ពីនឹងទៅទៀតខ្ញុំនឹងទៅឲ្យបងប្អូនមើលអំពី impression click rate នេះអ្នកនរគ្នាចុចមកកន្លែងហ្នឹងអ្នកនរគ្នាចូល scroll មកខាងក្រោមបាទ scroll មកខាងក្រោមមកអ្នកនរគ្នានឹងឃើញដូចគ្នាទៅនឹងចំណុចមិញប៉ុន្តែអ្វីដែលប្លែកពីគ្នាបន្តិចគឺកន្លែងដែលយើងនិយាយថាimpression click rate កន្លែងនេះខ្ញុំបើយើងសរុបរួមនៃ channel គឺវាលំបាកនៅក្នុងការស្វែងយល់អញ្ចឹងខ្ញុំនឹងទៅបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនីមួយៗថាតើ impression click rate សំខាន់ប៉ុណ្ណាអ្នកនរគ្នាមើលវីដេអូរបស់ខ្ញុំមួយនេះបាទវីដេអូមួយនេះខ្ញុំចូលទៅក្នុង Analytis បាទខ្ញុំចុចទៅលើ Analytis បន្ទាប់មកទៀតខ្ញុំចូលមកក្នុង engagement បាទហើយខ្ញុំ scroll មកខាងក្រោមអ្នកទាំងអស់គ្នានឹងឃើញពាក្យថា audience retention បាទ audience retention នេះគឺជាគន្លឹះសំខាន់មួយទៀតសម្រាប់ឲ្យអ្នកទាំងអស់គ្នាមើលថាតើវីដេអូរបស់អ្នកទាំងអស់គ្នាចាប់ពីពេលដែលអ្នកទាំងអស់គ្នា upload ពេលដែល upload គឺ 90% មានអ្នក view ប៉ុន្តែក្រោយមកទៀតមានអ្នក view ហ្នឹងមានការធ្លាក់ចុះនៅនាទីទី 1.26 ធ្លាក់ចុះ 53% ធ្លាក់ចុះរហូតរហូតដល់ 40% ឡើងមកបន្តិចវិញបាទឡើងមកដូចជា41កន្លែងហ្នឹង 40% បាទឡើងមក41 42បន្ទាប់មកទៀតមកដល់កន្លែងនេះមានការធ្លាក់ចុះនៅនាទីទី 6.59 29% បានឡើងមក32វិញនៅនាទីទី 7ខ្ញុំចង់អ្នកនរគ្នាចាប់អារម្មណ៍ថាមូលហេតុអីបានជាវីដេអូរបស់អ្នកនរគ្នាធ្លាក់ចុះហើយមូលហេតុអីបានជាវីដេអូរបស់អ្នកនរគ្នាឡើងអញ្ចឹងអ្នកនរគ្នាចុចមកដល់កន្លែងហ្នឹងអ្នកនរគ្នាចុចមក see more បាទមកដល់កន្លែងនេះអ្នកនរគ្នានឹងឃើញ graphic របស់អ្នកនរគ្នាកន្លែងនេះធ្លាក់អ្នកនរគ្នាអាចមើលវីដេអូរបស់អ្នកនរគ្នាកន្លែងហ្នឹងថាមូលហេតុបានធ្លាក់ហើយមើលកន្លែងនេះមូលហេតុអីបានឡើងអញ្ចឹងនៅពេលដែលអ្នកនរគ្នាដឹងអំពីមូលហេតុអ្នកនរគ្នាអាចផលិតវីដេអូធ្វើយ៉ាងណាដើម្បីកុំឲ្យចំចំណុចធ្លាក់ចុះហ្នឹងនិយាយបែបណាដើម្បីកុំឲ្យចំចំណុចធ្លាក់ចុះហ្នឹងគឺជាគន្លឹះមួយទៀតដែលបង្ហាញទៅដល់អ្នកនរគ្នាអំពី audience retention បាទការចូលចិត្តរបស់ viewer ការចូលចិត្តរបស់ audience របស់យើងនេះគឺជាគន្លឹះមួយបន្ថែមទៀតសម្រាប់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាហើយយើងត្រឡប់ទៅវិញបាទយើងទៅមើលនៅចំណុចមួយទៀតគេហៅថាgraphic បាទ graphic នេះជាទូទៅអ្នកទាំងអស់គ្នាត្រូវមើលទៅលើ graphic ពណ៌ខ្មៅនេះបើសិនជាវីដេអូរបស់អ្នកទាំងអស់គ្នាស្ថិតនៅក្នុងចន្លោះនេះអូខេអត់អីទេវីដេអូរបស់អ្នកទាំងអស់គ្នារេងល្អប៉ុន្តែបើវីដេអូរបស់អ្នកទាំងអស់គ្នាធ្លាក់ក្រោមនេះគឺនឹងមានបញ្ហាបានន័យថាអត់សូវមាន view ហើយអ្នកទាំងអស់គ្នាធ្វើយ៉ាងណាដើម្បីឲ្យមាន view បណ្ដាំរបស់ខ្ញុំនៅតែនិយាយថាធ្វើយ៉ាងណាបងប្អូនត្រូវតែផលិតវីដេអូដែលមានប្រយោជន៍ផលិតវីដេអូដែលធ្វើឲ្យមនុស្សសប្បាយចិត្តលើកទឹកចិត្តមនុស្សអប់រំមនុស្សបង្រៀនមនុស្សឲ្យចេះស្ទួយត្រីដោយខ្លួនឯងឲ្យចេះរកលុយដោយខ្លួនឯងហើយគន្លឹះពិសេសមួយទៀតនោះគឺអ្នកទាំងអស់គ្នាអាចអប់រំអំពីបញ្ហាសុខភាពក៏បានដែរណាមាន channel ជាច្រើនដែលខ្ញុំចង់បង្ហាញទៅបងប្អូនអរគ្នាមាន content ច្រើនប្រភេទដែលខ្ញុំចង់បង្ហាញទៅបងប្អូនអរគ្នាអាចមានជាលក្ខណៈសុខភាពបាទបង្រៀនគាត់ឲ្យស្គាល់ពីសុខភាពបង្ហាញពី technology ណាបង្ហាញអំពី luxury នឹងមានអូតែលមានឡានមានអីច្រើនប្រភេទអញ្ចឹង content ច្រើនណាស់ដែលអ្នកនរគ្នាអាចធ្វើបានមាន content របៀបដើរលេងកម្សាន្តមាន content របៀបបែប game ប៉ុន្តែខ្ញុំឃើញបងប្អូនភាគច្រើនចូលចិត្តផលិត content បែប game ណាបាទសរុបមកវិញថ្ងៃនេះខ្ញុំនិយាយអំពីចំណុចសំខាន់ទី1គឺ click impression ទី2គឺ audience retention តាមពិត click impression ហើយនឹង watch time ហ្នឹងវានៅជាមួយគ្នាទេហើយអានឹង audience retention click impression ហ្នឹងគឺចង់និយាយអំពីថាតើប្រមាណភាគរយនៃវីដេអូរបស់អ្នកនរគ្នានៅដែលមាន viewer គាត់ click ទៅលើវីដេអូរបស់យើងបាទនិយាយទៅវាពាក់ព័ន្ធគ្នាទៅដល់ thumbnail ទៀតបើ thumbnail របស់អ្នកនរគ្នាមិនចាប់អារម្មណ៍ក៏អត់មានអ្នក click ដែរហើយនឹងទី2ខ្ញុំបាននិយាយរួចហើយអំពី
audience retention ការដែលអ្នកនរគ្នាត្រូវតែមើលថាតើ audience របស់អ្នកនរគ្នាគាត់ពេញចិត្តនៅវីដេអូរបស់អ្នកនរគ្នាឬមិនពេញចិត្តនៅវីដេអូរបស់អ្នកនរគ្នាកន្លែងណាអញ្ចឹងអ្នកនរគ្នាត្រូវចូលទៅកាន់វីដេអូរបស់អ្នកនរគ្នាម្ដងមួយបាទអ្នកនរគ្នាអាចចូលមកកាន់ reach ឬក៏អ្នកនរគ្នាអាចចូលមកកាន់ engagement ហើយអ្នកនរគ្នាអាចបន្តមើលវីដេអូរបស់អ្នកនរគ្នាថាតើវីដេអូរបស់អ្នកនរគ្នាហ្នឹងមាន audience retention ហ្នឹងធ្លាក់ចុះឬក៏កើនឡើងធម្មតាពេលដែល upload ដំបូងគឺឡើងហើយប៉ុន្តែនៅពេលដែលមើលយូរទៅ viewer ខ្លះគាត់មើលមិនតិចគាត់បិទមើលមិនតិចគាត់បិទអញ្ចឹងវាធ្លាក់ចុះទៅប៉ុន្តែត្រូវចំណាំថាអាធ្លាក់ចុះហ្នឹងវាមានខ្លះឡើងនេះដូចជា 31% ឡើងមក32វិញអញ្ចឹងចំណុចពិសេសឡើយហ្នឹងមូលហេតុអីបានជាឡើងមូលហេតុអីបានឡើងអ្នកនរគ្នាត្រូវរកពីមូលហេតុហ្នឹងហើយអ្នកនរគ្នាអាចស្ដាប់ទៅកន្លែងហ្នឹងបើសិនជាអ្នកនឹងចង់ដឹងឡើងចុះអ្នកនរគ្នាអាចមើលវីដេអូរបស់អ្នកនរគ្នាកន្លែងហ្នឹងមកតើឡើងចុះដោយមូលហេតុអីអញ្ចឹងយើងអាច play មកយើងអាចស្ដាប់មើលវីដេអូរបស់អ្នកនរគ្នាថាតើនិយាយបែបណាបានជាធ្លាក់និយាយបែបណាបានជាឡើងអញ្ចឹងណាអញ្ចឹងលើកទឹកចិត្តបងប្អូនអរគ្នាឲ្យចេះមើលកន្លែងហ្នឹងបាទវីដេអូរបស់ខ្ញុំថ្ងៃនេះខ្ញុំចែករំលែកពីចំណុចហ្នឹងដើម្បីធ្វើឲ្យអ្នកនរគ្នាកាន់តែមានសមត្ថភាពខ្ពស់ក្នុងការពង្រឹងទៅលើ channel របស់អ្នកនរគ្នាហើយសង្ឃឹមថាពីចំណុចដែលខ្ញុំបានបង្ហាញទៅបងប្អូនអរគ្នានេះគឺជាគន្លឹះថ្មីបន្ថែមទៀតដែលធ្វើឲ្យ channel របស់បងប្អូនអរគ្នាកាន់តែរីកចម្រើនបាទអរគុណអ្នកនរគ្នាដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់យើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀតបាទ